ល្បិចទី15ចារកម្មឡងចារៈគឺសំដៅលើចារៈបុរសដែលជាអ្នកស៊ើបអង្កេតការឡងគឺការត្រឡប់បកទៅវិញចារកម្មឡងគឺជាការរិះរោចមធ្យោបាយអូទាញចារៈបុរសរបស់សត្រូវមកប្រើប្រាស់ឲ្យស៊ើបយកការត្រឡប់បកមកឲ្យយើងវិញចង់យល់អំពីអត្ថប្រយោជន៍របស់ចារកម្មឡងគឺត្រូវយល់ឲ្យបានច្បាស់ជាមុនសិននៅសារៈសំខាន់នៃពាក្យចារកិច្ចសុនជីនិយាយថាដឹងពីខ្លួនយើងដឹងពីសត្រូវច្បាំង100ដងមិនចាញ់100ដងមិនដឹងពីខ្លួនយើងដឹងតែពីសត្រូវចាញ់និងឈ្នះស្មើគ្នាមិនដឹងពីខ្លួនយើងមិនដឹងពីសត្រូវច្បាំងលើកណាក៏ត្រូវតែបរាជ័យដឹងពីខ្លួនយើងមានន័យថាដឹងច្បាស់ពីភារកិច្ចនិងកម្លាំងពិតរបស់ខ្លួនឯងដឹងពីសត្រូវបានន័យថាដឹងពីគោលបំណងនិងកម្លាំងពិតរបស់សត្រូវដឹងពីស្ថានភាពខ្លួនឯងគឺងាយស្រួលទេតែបើចង់ដឹងពីស្ថានភាពរបស់សត្រូវចាំបាច់ត្រូវប្រើចារៈបុរសទៅស៊ើបការទៅបានហេតុនេះនៅក្នុងជំពូកទី13នៃក្បួនយុទ្ធសាស្ត្ររបស់សុនជីបានបញ្ជាក់បង្ហាញជាពិសេសថាការប្រើប្រាស់ចារកម្មគឺជាការប្រើប្រាស់ចារៈបុរសមាន5យ៉ាង1គឺជន់បង្កប់2គឺផ្ទៃក្នុង3គឺចារកម្មឡង4គឺចារកម្មស្លាប់5គឺចារកម្មរស់ចារកិច្ចទាំង5នេះការពន្យល់របស់វាគឺជន់បង្កប់គឺប្រើប្រាស់មនុស្សក្នុងមូលដ្ឋានរបស់សត្រូវធ្វើជាចារៈបុរសយើងផ្ទៃក្នុងគឺខុបខិតជាមួយមន្ត្រីរបស់សត្រូវធ្វើជាចារៈបុរសឲ្យយើងចារកម្មឡងគឺតេទៀងទឹកចិត្តចារៈបុរសរបស់សត្រូវដែលមកស៊ើបការពីយើងហើយคลายមកបំរើឲ្យយើងទៅស៊ើបការពីសត្រូវមកវិញចារកម្មស្លាប់គឺខ្លែងធ្វើជាធ្លុយកិច្ចការសម្ងាត់របស់យោធាឲ្យឮដល់ចារកម្មរបស់យើងហើយផ្ដល់ដំណឹងដល់សត្រូវសត្រូវពិតជានឹងត្រូវចាញ់បោកយើងដល់ពេលដែលសត្រូវដឹងចារបរោះខាងយើងពិតជាត្រូវសម្លាប់ដោយជៀសមិនផុតចារកម្មរស់គឺប្រើប្រាស់មនុស្សពិសេសមួយចំនួនដែលអាចចេញចូលមូលដ្ឋានរបស់សត្រូវបានតាមចិត្តទៅមកផ្ដល់ព័ត៌មានហេតុការប្រើប្រាស់ចារបរោះមានអត្ថប្រយោជន៍និងសម្ងាត់ដូច្នេះហើយបានជាមនុស្សដែលចំណិតបំផុតនៅផ្នែកយោធាគឺពួកចារបរោះនេះឯងមានរង្វាន់ពិសេសជាងគេគឺពួកចារបរោះនេះឯងអាចដឹងកិច្ចការសម្ងាត់របស់យោធាច្រើនជាងគេក៏ពួកចារបរោះនេះឯងដែរដូច្នេះបើគ្មានខួរក្បាលឆ្លាតវាងវៃអស្ចារ្យទេមិនត្រូវប្រើប្រាស់ចារបរោះឡើយតាមការរៀបរាប់ខាងលើឃើញថាចារបរោះពិតជាអង្គការចាត់តាំងដ៏សំខាន់បំផុតនៅពេលមានសង្គ្រាមព្រោះថាគេអាចស៊ើបយករាល់កិច្ចការនិងឯកសារទាំងឡាយរបស់សត្រូវផ្ដាល់ឲ្យយើងបានដឹងនៅក្នុងសង្គ្រាមលោកលើកទី2កងពលទី5របស់អាល្លឺម៉ង់ដែលល្បីរំពងពេញទ្វីបអឺរ៉ុបកងពលទី5នេះហើយគឺជាអង្គការចារកម្មនោះតាមអ្នកយកព័ត៌មានជនជាតិបារាំងម្នាក់និយាយថាការរលំរលាយរបស់ប្រទេសបារាំងពុំមែនដោយសារកម្លាំងរបស់ហ៊ីតលែរនោះទេគឺដោយសារកងពលទី5គឺចារបរោះរបស់អាល្លឺម៉ង់បានតាក់ទងយ៉ាងជិតស្និទ្ធបំផុតជាមួយពួកសហក្រិននិងអ្នកជំនួយធំធំរបស់បារាំងតាក់ទងយ៉ាងជិតស្និទ្ធជាមួយមន្ត្រីរដ្ឋបាលថ្នាក់ខ្ពស់ព្រមទាំងថ្នាក់ដឹកនាំរបស់កងទ័ពគឺបានបំផ្លាញផ្ទៃក្នុងប្រទេសបារាំងជាមុនស្រេចទៅហើយនិយាយពីចារបរោះក្នុងអតីតកាលភាគច្រើនគឺប្រើប្រាស់នៅក្នុងកិច្ចការយោធានិងកិច្ចការនយោបាយបច្ចុប្បន្នដោយសារការប្រកួតប្រជែងរបស់មនុស្សកាន់តែខ្លាំងក្លាឡើងបរិវេណរស់នៅកាន់តែតូចនិងចង្អៀតទៅមិនថាអង្គការណាមួយផ្នែកណាមួយទេសុទ្ធតែមានវិធានការប្រើប្រាស់ចារកម្មនិងការពារចារកម្មអ្វីដែលហៅថាការប្រឡងប្រណាំងផ្នែកសេដ្ឋកិច្ច
ព័ត៌មានផ្នែកមុខរបរការតេទៀងភ្ញៀវផ្នែកសន្តាគមន៍ការប្រគល់ប្រជែងផ្នែកបង្ហាញម៉ូដសម្លៀកបំពាក់ជួនកាលគ្រាន់តែរកការងារធ្វើក៏ត្រូវស៊ើបឲ្យដឹងជាមុនដែរនិយាយឲ្យខ្លីនេះគឺជាពិភពលោកដំដាមចានបាយគ្នាគ្មានចារកិច្ចមិនអាចរស់នៅបានពេលអនុវត្តចារកម្មត្រូវមានគូក្បាលវៀងវៃប្រើចារកម្មឡងរឹតតែត្រូវប្រុងប្រយ័ត្នបើមិនប្រើចារកម្មការរស់នៅត្រូវគំរាមកំហែងបើមិនប្រើចារកម្មឡងចានបាយត្រូវចោលបញ្ហានេះគឺជាសកម្មភាពជាក់ស្ដែងបំផុតដែលកំពុងកើតមានក្នុងសង្គមបច្ចុប្បន្នក្នុងចារកិច្ចទាំង5ចារកម្មឡងត្រូវចាត់ថាជាចារកម្មសំខាន់ជាងគេព្រោះថាយើងត្រូវរកមធ្យោបាយអូសទាញចរិយាបរិសុទ្ធរបស់សត្រូវមកប្រើប្រាស់ដូច្នេះកម្រិតនៃការបត់បែនក្រឡេកក្រឡុចគឺត្រូវឆ្លងកាត់ការតទល់គ្នាផ្នែកបញ្ញាដ៏ស្វិតស្វាញមួយជាក់ជាមិនខានមធ្យោបាយនៃការអនុវត្តចារកម្មឡងគឺពេលជួបប្រទេសចរិយាបរិសុទ្ធរបស់សត្រូវមកស៊ើបការពីយើងគឺត្រូវប្រើប្រាស់សំណូកយ៉ាងក្រាស់ក្រែលទៅទាក់ទាញដើម្បីឲ្យបែរមកបម្រើយើងវិញឬក៏ធ្វើជាភ្លើទៅជាល្ងង់ធ្លោយកិច្ចការសម្ងាត់คล้ายคล้ายដល់គេឲ្យគេបម្រើយើងដោយប្រយោលក្នុងអតីតកាលការអនុវត្តចារកម្មឡងយ៉ាងណាដែរខ្ញុំយល់ថាអ្នកដែលប្រើល្បិចនេះអស្ចារ្យជាងគេគឺចៅអ៊ីបើមើលប្រឡំលោកប្រវត្តិសាស្ត្រសាមកុកក្រឡេកមើលសង្គ្រាមនៅឈើពីតើចៅអ៊ីប្រើប្រាស់ជាងកានដោយវិធីណាបោកប្រាស់ឆាវឆាវរបៀបម៉េចមិនថារឿងនិទាននេះមានឬក៏គ្មានការបន្ថែមបន្ថយបញ្ចេញបញ្ចូលយ៉ាងណាទេតែបើមើលទឹកមុខមនោសញ្ចេតនាគ្រប់ដប់របស់ចៅអ៊ីពេលអនុវត្តល្បិចចារកម្មឡងនេះពិតជាទះដៃហូថាអស់ចាផ្ដាច់គេមែនព្រោះសូម្បីតែមនុស្សពូកែសង្ស័យដូចឆាវឆាវក៏គង់នៅតែជាប់អន្ទាក់បានឧទាហរណ៍មួយទៀតនៅសម័យចាងគូស្ដេចយានចាវបានតែងតាំងលីអ៊ីជាមេតបរៀបបញ្ជាឲ្យលើកតបចូលឈ្លានពាននគរឈីតែរយៈពេលកន្លះឆ្នាំប៉ុណ្ណោះវាដណ្ដើមយកបាន70អាណាខេត្តរបស់នគរឈីនៅតែខេត្តលីចៅនិងជីម៉ោប៉ុណ្ណោះដែលមិនទាន់ធ្វើការវាយសម្រុកលីអ៊ីគិតថាមិនគួរបង្ខំជននគរឈីខ្លាំងពេកទេចង់ឲ្យគេចេញសារភាពដោយស្ម័គ្រចិត្តពេលនោះមេតបរបស់នគរឈីឈ្មោះធានតានរំលងមិនយូរប៉ុន្មានស្ដេចយានចៅព្រោះតែលេបថ្នាំទឹកច្រឡំក៏សោយទីវង្គតទៅបុត្រច្បងលីជឺក៏បន្តស្នងរាជពីបិតាព្រះនាមយានហួយធានតានស៊ើបដឹងថាស្ដេចយានហួយមិនពេញប្រតីនឹងលីអ៊ីទេក៏បញ្ជូនចារបរោះទៅប្រតិបត្តិចារកម្មឡងនៅនគរយានផ្សព្វផ្សាយពាក្យប្រឌិតនិយាយថាមូលហេតុដែលលីអ៊ីនៅស្ងៀមមិនព្រមវាយលុកគឺមានបំណងចង់ឡើងសោយរាជធ្វើស្ដេចឈីខ្លួនឯងស្ដេចហួយឮដំណឹងនេះហើយកើតការសង្ស័យរឹតតែខ្លាំងឡើងក៏ចេញរាជបញ្ជាឲ្យផ្លាស់ប្ដូរមេតបជួរមុខតែម្ដងបញ្ជាឲ្យមេតបជីយិនទៅជំនួសតំណែងលីអ៊ីលីអ៊ីខ្លាចមានទោសក៏បោកក្ដួងទៅស្រុកកំណើតឯនគរចៅបាត់ស្រមោលជីយិនឡើងជាមេបញ្ជាការភ្លាមក៏ចេញបញ្ជាឡោមព័ទ្ធឲ្យវាសម្រុកចូលទីក្រុងភ្លាមតែម្ដងធានតានក៏បន្តអនុវត្តចារកម្មឡងថែមទៀតបានអុចអាលជីយិនឲ្យកាត់ស្លឹកត្រចៀកនិងច្រមុះទាហានឈីដែលចុះចូលឲ្យជីកភ្នោដូនតារបស់ជនជាតិឈីព្រមទាំងយកមាសប្រាក់ទៅសូកប៉ាន់ពួកក្រោមអវ៉ាតខ្លែងជាសារភាពចុះចាញ់ដើម្បីបន្ថយស្មារតីប្រយុទ្ធរបស់កងទ័ពយានបង្កើនស្មារតីប្រយុទ្ធរបស់កងទ័ពខ្លួននៅពេលដែលជីយិនកំពុងតែបានចិត្តប្រុងប្រៀបចូលក្រុងទទួលកងទ័ពដែលសារភាពធានតានក៏ប្រើក្បួនស្នែងក្របីសម្រុកចូលដោយទឹកបាក់ទំនប់លឿនដោយរន្ទះវះមេឃ
សម្លាប់កងទ័ពយៀនស្លាប់រង្គាលមួយរំពេចជាយៀនក៏ត្រូវសម្លាប់នៅក្នុងការប្រយុទ្ធនេះដែររយៈពេលដ៏ខ្លីទ័ពឈីក៏ប្រមូលទឹកដីដែលបានបាត់បង់មកវិញទាំងអស់រឿងនិទានខាងលើសុទ្ធតែប្រើប្រាស់នៅក្នុងកិច្ចការយោធាប្រើនៅក្នុងកិច្ចការនយោបាយល្បិចទាំង6របស់ឈិនភីងក្នុងល្បិចទី2ចារកម្មឡងកំចាត់ហ្វាយចិនរាប់ថាគួរឲ្យចាប់អារម្មណ៍ជាងគេប្រវត្តិពិតស្ដេចឆសៀងយីបានដឹកនាំទ័ពចំនួន 100,000 ឡោមព័ទ្ធក្រុងវិញយ៉ាងស្ដេចហានលីវប៉ាងក៏ប្រញាប់កោះចាងលៀងនិងឈិនភីងមកពីគ្រោះយោបល់ដែលមានបន្ទូលឆ្លៀតពេលដែលកងទ័ពយើងកំពុងបែកខ្ញាយទីក្រុងមានមនុស្សតិចតួចស្ដេចសៀងយីក៏ដឹកនាំទ័ពធ្វើការឡោមព័ទ្ធវាសម្រុកតើយើងមានមធ្យោបាយអ្វីដើម្បីទប់ទល់ឈិនភីងមានយោបល់មនុស្សចំណិតរបស់ស្ដេចសៀងយីមានតែហ្វាន់ចឹងជុនលីម៉ៃឡុងជីចៅភីប៉ុន្មានអ្នកនេះតែប៉ុណ្ណោះបើអាចបំបាយបំបាក់ពួកគេគឺធ្វើយ៉ាងណាឲ្យស្ដេចសៀងយីកើតតីសង្ស័យពេលនោះពិតជាអាចបំផ្លាញសម្ព័ន្ធភាពផ្ទៃក្នុងពួកគេឲ្យបែកបាក់អាចបន្ថយកម្លាំងវាសម្រុកមកលើពួកយើងបានហេតុនេះលីវប៉ាងក៏ប្រគល់មាស40,000ដំឡឹងឲ្យទៅឈិនភីងដើម្បីធ្វើសកម្មភាពចារកម្មឈិនភីងក៏ចាត់កម្លាំងបន្លំខ្លួនចូលទៅក្នុងបន្ទាយរបស់ពួកកងទ័ពនគរឆផ្សព្វផ្សាយពាក្យប្រលិតដោយនិយាយថាដោយសារតែមានគុណបំណាច់តែពុំទទួលបានរង្វាន់ពួកជុងលីម៉ៃប្រងរួមគំនិតជាមួយលីវប៉ាងគំតិចនគរឆពួកដីចែកគ្នាត្រួតត្រាធ្វើស្ដេចត្រាញ់ខ្លួនឯងសៀងជីជាស្ដេចដែលពូកែសង្ស័យឬដំណឹងនេះក៏ជឿថាជាការពិតមិនពិភាក្សាជាមួយពួកជុងលីម៉ៃឡើយទ្រង់បានបញ្ជាតបអង្គឯងឲ្យឡោមព័ទ្ធវិញយ៉ាងចិត្តឆឹងសូម្បីកូនសត្វមួយក៏វាចេញមិនរួចដែរមួយប្រាវាសម្រុក3ថ្ងៃជាបន្តបន្ទាប់ឃើញក្នុងក្រុងនៅស្ងៀមមិនតបតក៏បង្ខំដកថយសិនពេលនេះស្ដេចសៀងយីពិតជាជ្រួលច្របល់ខ្លាំងណាស់ចាងលៀងក៏ថ្វាយល្បិចថ្មីដល់ស្ដេចលីវប៉ាងទៀតពេលនេះស្ដេចសៀងយីបានប្រឹងអស់លទ្ធភាពតែមិនអាចវាចំនួនទីក្រុងបានគឺជាឱកាសដែលយើងអាចបញ្ជូនមនុស្សទៅខ្លែងធ្វើជាសារភាពសៀងយីពិតជាយល់ព្រមទទួលពិតជាចាត់កម្លាំងមកចរចាដល់ពេលនោះចាំប្រើប្រាស់ល្បិចរបស់ឈិនភីងបំបាយបំបាក់មនោសញ្ចេតនាពួកគេឲ្យបានពេលនោះពួកយើងពិតជាអាចរួចផុតពីការឡោមព័ទ្ធហើយចុះបើគេមិនយល់ព្រមចរចាតើត្រូវដោះស្រាយយ៉ាងណាលីវប៉ាងសួរដល់មន្ត្រីសង្ស័យចាងលៀងតបចរិតរបស់ស្ដេចសៀងយីគឺតក់ក្រហល់ណាស់ពិតជាទ្រាំមិនបានទេរឿងរស់មែនតែខ្វះការអត់ធ្មត់បន្តបន្តជាប់គ្នាជាចានថ្ងៃវាយទីក្រុងមិនបែកក្នុងចិត្តកំពុងតែជ្រួលច្របល់ណាស់បើសិនជាតំណាងរបស់យើងទៅដល់ពិតជាទទួលស្ដេចលីវប៉ាងយកស្របតាមល្បិចកលនេះក៏ចាត់បញ្ជូនស៊ុយឆុងជាអ្នកតំណាងអ្នកចរចាពេលជួបស្ដេចសៀងយីក៏ជូនអំណោយដល់ក្រាស់ក្រើននិងថ្លែងពីភាពសុខចិត្តរបស់ស្ដេចហានដោយនិយាយថាស្ដេចលីវប៉ាងត្រូវបានតែងតាំងជាស្ដេចហានគឺពេញចិត្តណាស់ទៅហើយមិនហ៊ានតទល់នឹងស្ដេចសៀងយីទេពេលនេះគឺយល់ព្រមចរចាដោយសន្តិវិធីមិនឈ្លានពានគ្នាទៅវិញទៅមករសារភាពរុងរឿងរៀងខ្លួនចាប់ពីខាងកើតវិញយ៉ាងជាទឹកដីនគរឆខាងលិចវិញយ៉ាងជាទឹកដីនគរហានស្ដេចសៀងយីគិតថាកំឡុងលីវប៉ាងរីកធំធាត់រៀងរាល់ថ្ងៃចំណែកហានសិងពូកែបញ្ជាតបទៀតផងប្រសិនបើបន្តប្រយុទ្ធគ្នាតទៅទៀតមិនប្រកាសថាអ្នកណាចាញ់អ្នកណាឈ្នះនោះទេយកល្អគួរតែចរចាដែរសន្សំកម្លាំងរងចាំឱកាសប្រសើរជាងហើយក៏កោះហៅហ្វាន់ចឹងមកពិភាក្សាហ្វាន់ចឹងប្រឆាំងដាច់អាហង្ការឲ្យធ្វើបែបនេះដោយនិយាយថា
នេះជាល្បិចពញាពេលរបស់លីវប៉ាងតែប៉ុណ្ណោះការចរចាគ្រាន់តែជាលេសអូបន្លាយពេលវេលារងចាំកងទ័ពហាន់ស៊ីងមកជួយទៅជាការពិតពេលនេះជាឱកាសដែលត្រូវវាកំទេចលីវប៉ាងរួចហើយទៅចាំចាត់ការហាន់ស៊ីងតាមក្រោយស្ដេចសៀងយីស្ទាក់ស្ទើរក្នុងចិត្តក៏កោះអញ្ជើញសួយហឺមកគាល់ហើយមានបន្ទូលឯងត្រឡប់ទៅវិញសិនទៅចាំយើងពិភាក្សាបន្តិចសិនរួចចាំយើងផ្ដល់ដំណឹងទៅឯងជាក្រោយសួយហឺភ្ញាក់ក្រញ៉ាងគិតថាពិតជាស្នាដៃរបស់ហ្វានចឹងហើយដែលបានបំផ្លាញការចរចានេះក៏និយាយទៅកាន់ស្ដេចសៀងយីក្នុងកលៈទេសៈបតង្កាយនេះព្រះអង្គគួរតែធ្វើការសម្រេចចិត្តដល់អង្គឯងព្រោះថាទួប្រយុទ្ធឈ្នះក្តីចាញ់ក្តីបើមិនបានធ្វើមន្ត្រីឆគេក៏អាចធ្វើជាមន្ត្រីហានដែរតែចំពោះព្រះអង្គតើត្រូវដោះស្រាយយ៉ាងណាចំពោះព្រះអង្គអង្គឯងនោះចំណែកស្ដេចហានវិញមិនមែនគ្មានទ័ពខ្វះស្បៀងឯណាកងទ័ពរបស់ហានសៀងជាង 100,000 នាក់នឹងមកដល់ក្នុងពេលឆាប់ៗនេះពេលនោះវាយពីខាងក្នុងផ្ទុបពីខាងក្រៅជួនពេលនេះទ័ពរបស់ព្រះអង្គក៏ហត់នឿយស្បៀងក៏ដាច់ដល់ពេលនោះចង់ទៅមុខក៏មិនរួចចង់ថយក្រោយក៏មិនកើតចង់ស្ដាយក្រោយក៏ហួសពេលតាមយោបល់ទូបង្គំយកល្អគួរតែចរចាប្រសើរជាងប្រែคล้ายជាការប្រើអាវុធមកទទួលការសបាយធ្វើបែបនេះមិនត្រឹមតែស្ដេចហាននឹងព្រេចគុណបំណាច់របស់ព្រះអង្គទេសូមបីតែប្រជារាក៏សរសើរព្រះអង្គថាមានធម៌មេត្តាចេះគិតគូរអាយុជីវិតប្រជារាដែរពេលនេះទូបង្គំពិតមែនតែកាយនៅនគរហានតែដើមឡើយគឺជាមន្ត្រីនគរឆទាំងអស់នេះសុទ្ធតែជាពាក្យសម្ដីចេញពីទឹកចិត្តបរិសុទ្ធពិតៗសង្ឃឹមថាព្រះអង្គនឹងពិចារណាឡើងវិញបង្ការក្រែងត្រូវថ្នាក់ក្រោមក្បត់ដោយមិនដឹងខ្លួនស្ដេចសៀងយីព្រះសំណាប់សម្ដីទាំងនេះហើយសប្បាយប្រទ័យក៏មានព្រះបន្ទូលឯងនិយាយបានល្អណាស់ហើយមានហេតុផលត្រឹមត្រូវសម្រាប់យ៉ាងនេះទៅចុះឯងត្រឡប់ទៅមុនសិនចាំយើងបញ្ជូនតំណែងទៅចរចាតាមក្រោយសួយហើក៏ត្រឡប់ទៅវិញហើយរៀបការរាល់សកម្មភាពដល់ស្ដេចលីវប៉ាងលីវប៉ាងក៏យករឿងរ៉ាវទាំងនេះទៅប្រាប់ឈិនភីងមិនយូរទេតំណាងនគរឆនឹងមកចរចាឯងទប់ទល់គេដោយវិធីណាឈិនភីងអង្គសិបដាក់ត្រចៀកទូលថាត្រូវធ្វើយ៉ាងណាស្ដេចលីវប៉ាងព្រះសម្ដាប់ហើយត្រេកអរពេលក្រៃបញ្ជាឈិនភីងជាសម្ងាត់ឲ្យអនុវត្តទៅតាមគម្រោងការចំណែកស្ដេចសៀងយីមិនស្ដាប់សម្ដីដល់ទទូរបស់ហ្វានចឹងទេហើយក៏បញ្ជូនលូជេឈីជាតំណាងចរចាបញ្ជាជាស្រេចថាត្រូវកំណត់រយៈពេល3ថ្ងៃយ៉ាងយូរឲ្យស្ដេចលីវប៉ាងចេញមកចរចាដោយផ្ទាល់ហើយបញ្ជាឲ្យឆ្លៀតឱកាសនោះស៊ើបឲ្យដឹងសកម្មភាពពិតនៅក្នុងបន្ទាយទីហានផងលូជេឈីទទួលរៀបបញ្ជាក៏នាំចារៈបរោះឆ្លៀសវៃមួយចំនួនទៅជាមួយចូលដល់ក្រុងវិញយ៉ាងក៏លឺថាស្ដេចលីវប៉ាងពីយប់សោយស្រាសម្បានណាស់ពេលនេះនៅស្រវឹងនៅឡើយក៏នាំគ្នាទៅស្នាក់នៅផ្ទះសំណាក់មួយជាបណ្ដោះអាសន្នហើយក៏បញ្ជាឲ្យកូនចៅចេញទៅលួចសើបពីសភាពការជាចំហគឺជាអ្នកផ្ដល់ដំណឹងចារបរោះដែលទទួលខុសត្រូវផ្ដល់ដំណឹងរូបនេះក៏ធ្វើតាមបញ្ជាហើយក៏ធ្វើដំណើរទៅកាន់បន្ទាយហានពេលនោះឃើញចាងលៀងនិងឈិនភីងពីរអ្នកប៉ុណ្ណោះចេញមកក្នុងសម្លៀកបំពាក់ជនជាតិឆហើយទទួលជននោះយ៉ាងរាក់ទាក់រួចអញ្ជើញគេឲ្យចូលទៅក្នុងផ្ទះសំណាក់មួយស្រាឆ្ងាញ់ហូបឈ្ងុយទទួលគេយ៉ាងដិតដល់បំផុតហើយក៏សួរនាំពីសុខទុក្ខរបស់ហ្វានចិនតើបច្ចុប្បន្ននេះយ៉ាងម៉េចហើយព្រមទាំងសរសើរហ្វានចិនមិនដាច់ពីមាត់រួចក៏ខ្សឹបដាក់ត្រចៀកសួរថាលោកឪពុកហ្វានមានផ្ដាំផ្ញើរឿងអ្វីខ្លះឬទេជឿនោះឆ្លើយខ្ញុំជាតំណាងឲ្យស្ដេចសៀងយីមិនមែនតំណាងឲ្យលោកម្ចាស់ហ្វានទេចាងលៀងនិងឈិនភីងស្ដាប់ហើយធ្វើជាភ្ញាក់ទាំងពីរនាក់ហើយនិយាយ
យើងស្មានតែលោកឪពុកហ្វានចាត់តាំងឯងឲ្យមកជាសម្ងាត់ហើយក៏ស្រែកហៅកូនទាហានមួយរូបឲ្យនាំជូននោះទៅផ្ទះសំណាក់ផ្សេងវិញផ្លាស់ប្ដូរពីស្រាឆ្ងាញ់ហូបឈ្ងុយមកជាបាយធម្មតាស្រាអន់ទៅទួវិញម្ដងចំណែកចានលៀងនិងឈិនភីងក៏មិនដឹងជាទៅណាបាត់ស្រមោលបន្តិចក្រោយជូននោះទទួលបានដំណឹងថាស្ដេចនៅប៉ាងឲ្យចូលគាល់ហើយក៏វិលត្រឡប់មករាយការឲ្យលីជើឈីវិញហើយបានប្រាប់ពីអកប្បកិរិយានិងសម្ដីប្លែកៗរបស់ចាងលៀងនិងឈិនភីងលូជើឈីយល់ថាពិតជាគួរឲ្យសង្ស័យតែលាក់ទុករឿងនេះនៅក្នុងខ្លួនសិនហើយចូលទៅគាល់ស្ដេចលីប៉ាងតាមការអញ្ជើញធម្មតាស្ដេចលីប៉ាងមិនទាន់រៀបចំប្រកាយហើយនៅឡើយសួយហើក៏នាំគេទៅក្នុងបន្ទប់សម្ងាត់មួយដើម្បីរងចាំក្នុងបន្ទប់សម្ងាត់នោះរៀបចំយ៉ាងស្អាតតុបតែងយ៉ាងល្អប្រណិតសួយហើនៅអង្គុយកំដរមួយសន្ទុះក៏ងើបឡើងហើយសូមលាដោយពោលថាសូមលោកម្ចាស់លូមេត្តារងចាំមួយសន្ទុះខ្ញុំចេញទៅមើលថាតើព្រះអង្គរៀបចំប្រកាយហើយឬនៅសួយហើក៏ចេញទៅបាត់លូជាឈីក៏បាយខ្លួនសម្លឹងមកមើលលើតុឃើញមានដាក់ឯកសារសម្ងាត់ជាច្រើនគេក៏ដើរហួសទៅហើយបើកមើលឃើញលិខិតមួយមិនឃើញសរសេរឈ្មោះសរសេរថាស្ដេចសៀងយីបាត់បង់ទីក្រុងភិនលើកតបមកពីចម្ងាយមនុស្សចិត្តមិនល្អមេឃមិនប្រណីសៀងយីមានតបទាំងអស់20ម៉ឺនប៉ុណ្ណោះកំឡុងចុះខ្សោយរៀងរាល់ថ្ងៃព្រះអង្គមិនត្រូវចុះចាញ់ទេត្រូវកោះហាងស៊ីងឲ្យត្រឡប់មកវិញជាបន្ទាន់ទូបង្គំនឹងជុងលីម៉ៃនឹងធ្វើជារនុកក្នុងកំណត់ថ្ងៃរួមដៃកំតិចនគរឆោឲ្យបានមានប្រាក់មិនហ៊ានទទួលទេក្រោយកំតិចនគរឆោបានហើយសុខចិត្តកាត់ទឹកដីនៅក្រោមការត្រួតត្រារបស់នគរព្រះអង្គនេះជាគោលបំណងរបស់ពួកទូបង្គំលូជាឈីភ្ញាក់ផ្អើលពេលក្រោយលួចគិតថាលិខិតនេះពិតជារបស់ហ្វានចិនហើយថ្មីថ្មីនេះឮពីការទំនាក់ទំនងរបស់ហ្វានចិននិងលីប៉ាងយើងមិនជឿសោះពេលនេះបានឃើញលិខិតនេះជឿថាប្រហែលជាមិនមែនជារឿងមិនពិតទេរួចក៏លួចយកសម្បត្តិនោះលាក់ទុកក្នុងខ្លួនត្រៀមខ្លួនត្រឡប់ទៅវិញទទួលគុណបំណាច់ពេលនោះសួយហើក៏ចូលមកដល់លមមប្រាប់ថាស្ដេចហានឲ្យចូលគាល់ហើយរួចក៏នាំគេទៅគាល់ស្ដេចហានឯសំណាក់លីវប៉ាងហាមាត់ក៏មានបន្ទូលដូចសម្ដីការសួយហើជាតំណាងចរចាទៅជួបស្ដេចសៀងយីលើកមុនឡើងវិញម្ដងទៀតគឺសុខចិត្តបែងចែកដីចែកគ្នាត្រួតត្រាលូជាឈីក៏និយាយព្រះអង្គសៀងបានយល់ព្រមតាមសំណូមពរហើយគ្រាន់តែចង់ជួបពិភាក្សាផ្ទាល់ជាមួយព្រះអង្គប៉ុណ្ណោះក្រៅពីនេះគ្មានបំណងអ្វីផ្សេងទេបើសម្រាប់អញ្ចឹងហើយលីប៉ាងមានបន្ទូលលោកម្ចាស់អញ្ជើញទៅមុនសិនទៅក្រោយពិភាក្សាកំណត់ពេលវេលាច្បាស់លាស់ហើយយើងនឹងណាត់ជួបព្រះអង្គសៀងតែម្ដងត្រឡប់ទៅជួបស្ដេចសៀងយីវិញលូជាឈីបានទូលពីការសម្រេចរបស់លីវប៉ាងហើយក៏រាយការណ៍ជាសម្ងាត់ពីអ្វីដែលបានឮបានឃើញនៅពេលដែលនៅក្រុងវិញយ៉ាងពីចរិតចម្លែកចម្លែករបស់ចាងលៀងនិងឈិនភីងនិងពីសម្បត្តិដែលលួចយកបាននៅក្នុងបន្ទប់សម្ងាត់ប្រគល់ទៅឲ្យស្ដេចសៀងយីអានសម្បត្តិសម្ងាត់នេះចប់ស្ដេចសៀងយីខ្ញាល់ប្រតិយ៉ាងខ្លាំងមានបន្ទូលថាអាកញ្ចាស់នេះចង់ក្បត់យើងផងត្រូវតែត្រួតពិនិត្យរឿងនេះឲ្យបានច្បាស់លាស់ហ្វានចិនក៏ដឹងពីរឿងនេះបានវែកញែកតវ៉ាថាគ្មានរឿងបែបនេះទេហើយថែមទាំងនិយាយថានេះគឺជារបិចចារកម្មឡងរបស់ចាងលៀងនិងឈិនភីងដែលមានបំណងបំបីបំបាក់យើងប៉ុណ្ណោះតែទោះជាយ៉ាងណាស្ដេចសៀងយីព្រះសម្ដាប់លែងចូលហើយដកសិទ្ធហ្វានចិនភ្លាមហើយដេញហ្វានចិនឲ្យត្រឡប់ទៅស្រុកកំណើតវិញ
សានចិនធ្វើដំណើរដល់ពាក់កណ្ដាលផ្លូវស្រាប់តែកើតបោះពឹសខាងក្រោយខ្នងហើយក៏ស្លាប់យ៉ាងសោះក៏ក្រោះ